en question. Ong Yunujumreh Pakah Manto, Kajumnaka Niti Samnaka Samnaka Nathangai Nih Ong Yunujumreh Pua Samnaka Sadap Sakai Kam Sa Say Dai Mien Ha Sin Niem P TCW Pumbun Roy Chet Sa Pumbun Tam Lye Prapuan Sao Tu P Khait Bada Bong Mo Chimoy Nung Obo Toko làm chi sạm nạc cá lũ trầy sai cầu bờ thi là đi cả ông pì vật tầm miên vật tầm miên phì ký nâng bậc cù để ông nhầm rẻ có hỏi chưa nhà châu rùm được nông cây chầm nạc cá sạm nạc cá ngày nì sông cột lục thiến sản phẩm sạm nạc cá nơi ngày nì làm chi có sông qua khơi thả cột phì ký tiếng o nơi rừng đầy nì miên vật tầm miên lực lên tay lục Arthur Bacon nâng lục trầy Antagise mẹ tôi bị anh ta chiết cà phê đây ở lộ khi sống phong ạ vật tầm miên được nông sản đàn này đòi lộ tầng pi miên mua miên thu đẹp to khuôn đòi lại lộ nuôn chía miên vật tầm miên được một tục không khuôn hàng cao xa sản nà cà này đòi lộ na xong lẹ bằng sắt miên vật tầm miên đầy to pi một tục sản nà cà lịch khách lẹ bằng sắt ở bờ chân chào chào nuôn chía ban pro cô đòi làm chi rụi hỏi hỏi sạ xây đại trời một đòi sạ cây cam nơi ngày ní cứ sạ xây đại miên hạt niêm P TCW ประมวลร้อยเจ็ดสิบประมวลสะใสรูปนี้หนึ่งดาวสกายกรรมตามระยะประปอนซาวตัวปีขาดบัตรลำบองสะใสบานบัญชีธาตามสมัติเพียบได้กอดอัดดังคือกอดมันมีนตุ่มเนี่ยตุ่มน้องเงียดโลหิตหรือเงียดปนเจียมวยหนังชนจับเจ้าแต่งปีรูปคือโลกนวลเจียหนึ่งโลกเคียวสมพรหรือเพียกีดามดังรอบปะเวนีนามมวยได้ตระบันตัวตัวสกอร์ในขนมรุ่นกระไดนิตย์สะใสบานทัวสมบัติรวยห้อยกาปีประกมัยนี่ มุ่นหนึ่งปอนสิคัยกรรมหอยสะใสหนึ่งเมียนเบตวีปรักซาคือโลกมอมระเทียตามการบัญชีปีคางประจัยเตสซาตัวบานจุนอมนังท้าการเรียบจำภายในประจัยเตสสำหรับการนับสิคัยกรรมในเปนี้คือบานเรียบจำรุ่ยรอหอยหอยสะใสก็บานเตรียมครัวรุ่ยจิตใจสำหรับการนับสิคัยกรรมในผ่องได้สมอากุลลงประเทียนมาอากุลลงใส่สายกอลบทีเจ้าลำบองนี่เอาอย่างเรียสมรัยหรือสำนักส้มระบอบจุนจบจอดนุนจีชิมบุญสัน องค์จำเริ่มบันทึกตัวลิขิตส่งเลขบังสุดโจรวมสามนาการได้พตอลขนมปุบสามนาการนี่ระบอบจุนจบจอนุนจีโจงไอติบุญแค่อุตภีชนำปีปอนต์ปรำได้บัญชีท้าได้กอดเมียนปัญหาสกปรกเพียบชื่อกบาลชื่อจงแก้มันอายังกุยอยู่บ้านมันอายจ้องอารมณ์บันยูนังนำใบเมียนละตะเพียบโจรวมสามนาการในไทยมกอเมียนบริษัทเพียบครูนส่งเลขบังสุดโจรวมนังเวียนปัตตมียนได้พตอลขนมปุบสามนาการในไทยติบุญแค่อุตภีชนำปีปอนต์ปรำ เมื่อจะมีการเปียกระไดบกครวนบันปรับอัมพีพอลปะปอลในการเลี้ยบบังสุดนิทาการเลี้ยบบังสุดนิมันอาจบ่สลายท้าเหตุการเลี้ยบบังสุดบกครวนของการกัดกระไดได้ยุติท่อหรือกดเส้นขนมการจมตัวแต่หนึ่งพอแตงขนมดะขนมการดะบังหันหรือดะจูนตลาการนี้กรุ๊ปเปรียเลียในสามนาการหรือกรุ๊ปครวนเลยบานเคยกำหนดให้เป็นนิทศกเพียบจุนจบจอดนนจีได้เพื่อแรงได้กรุ๊ปเปรียไปจำกาเป็นนิทเพียบบาลไทยตอมศกเพียบจุนจบจอด ในอบต.ก.จ.ไงดิบุญแค่อุตภีชนำปีปอนต์ปรำบันก็ทำกวาดถาสถานอภิษสกภิษระบอบจุนจบจอดนุนจีเมียนาการะชื่อจังแก่คลังปีบ่าอังกุยหนึ่งประดอลอนุสัทธาสมองยมเรศอนุญาตอัยลุงนุนจีโจรุ่มตามดานกันจำนาการสามนาการ ปีบรรทุกคางกรองซาสามนาการนี่ไอเลือมูลฐานนี่นังโยงตามบัตรปัญญาในวิทยาไปถึงมุ่ยพรำในวิทยาเตยขนมอวตโกอองจุ่มเรียยุลโปรมนังอนุญาตเอาจุนจบจอดนุนจีเนื้อบรรโตตามด้านกันจำนาการสามนาการปีจมไงปีบรรทุกคุมครูนมุ่ยทัดในกรองซาสามนาการนี่ตามระยะอุปกรณ์สอดตู้สำหรับเยปิลสามนาการเป็นมวยไทยนี่บังกรอบออยบกเล็กภายในสอดตู้จวบประปอนสอดตู้สำหรับจุนจบจอดตุ่มนี่อาโจรวมหนึ่งตามด้านกันจำนาการสามนาการปีจมไง ปีมันตุกคมครวนมวยทัดกรองซาสามนาการนี่ครองยะเปรในกิจจำนาการสามนาการสำหรับไงนี่สวัสดีลูกไทรสะใสตาลูกไทรชมวยยำชมวยคำเบือน
thông thông phá án tích lục xây khẩm bướn thông chênh đục mê giờ bị cung thông ấn. Xong hòa con lục bệnh thiên. Một nâng ông chung dịp rẻ chạp đàm xua tư lơ xạ xây. Khi nhóm bát xong ca bóng phư bì ông chung dịp rẻ tiệm tôn tên nâng mù là hẹt đàn nôm ở miền ca chung dịp rẻ tam rẻ vì điều liên ni. Bởi khi nhóm bàn bình nực khơi như tư lơ email rồi bỏ ông chung dịp rẻ tam rẻ mần trái chạp bắp bì thang ai tì mà phải bốn khai bốn cho năm bì bốn đọc răm. Bạn bình chế ẩm phí xã xây phí rút đã trở lại một bộ phí nơi sắp đàn này. Tạm ra chế video link của bọn tay. Nóng email nó có một bạn bình chế phí mô là hết để nóm ai miền cả riêng trong xã mạng cả tạm ra chế video link này đây. Hay cả phí xã bà đàn muốn. Ông chung trẻ có bạn chú đồng năng nơi nóng về xã mạng cả. Cứ nơi thường ngày thì xàm sắp khai mê xa cho năm bì bòn đọc răm. Đại bàn chơi phía kì aoi mẫu chô ruộm xạ mạng nạ cá. Đại miền bình chế ông bì xạ xây để trở đo xạ khai cam tạm dạ video link này đại. Có bọn tái mình miền các bình chế ông bì mô là hẹt tha hẹt ở vấy bàn trở riêng chom thơ chỉ video link này tê. Các bạn hãy đăng ký kênh để ủng hộ kênh của mình nhé. Các bạn hãy đăng ký kênh để ủng hộ kênh của mình nhé. Các bạn hãy đăng ký kênh để ủng hộ kênh của mình nhé. Vì vậy, chúng tôi sẽ đăng ký kênh để ủng hộ kênh của mình nhé. Vì vậy, chúng tôi sẽ đăng ký kênh để ủng hộ kênh của mình nhé. Mê thư vi, xâm rạp chuôn chọp cháu để khăn ông ca to tùl chì mùi nâng xạ xây nơi ông chung chung rẻ. Nơi khăn ông bẩn tục xạ mạng ca ní chì chiêng tam rẻ video link. Đối chân này bà xin chì ông chung rẻ miền mù lật than ở vấy đại bình chìa âm pi hạt Paul đại nôm ai miền ca riêng chọn video link ní. Xong ông chung rẻ chùi bông phí mà xong ổ côn. บ่ขอบคุณให้องค์จำเริญสมวิเชียรชุนลูกเมธีวีนังเพียกีชีเรียบท้าสะใสต่างปีนี่เมียนปัญหาสกปรกเพียบทงุนทงโง่ได้กอดเหมือนอายเมื่อพอดาวตะไคกรรมได้พัดตัวเนื้อขนมดำนาการสามนาการเนื้อขนมประตูสามนาการในบ้านหายปัญหาจมเรือได้องค์จำเริญชื่อที่มุ้ยคือเหล่าบ่งบ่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 บ
ប៉ុន្តែការព្យាយាមគឺជំរឿសយើងចុងក្រោយគឺយើងនៅតែទទួលយកនៅដំណើរសុំបែបនេះដើម្បីឲ្យដំណើរការអាចស្ដាប់តក្កកម្មប្រភេទនេះបានដោយសារមូលហេតុចាស់ជរាហើយនិងមូលហេតុសុខភាពអរគុណលោកស្រីខំបឿនតើលោកស្រីកើតនៅថ្ងៃខែឆ្នាំណាលោកស្រីចាំដែរទេអាចប្រាប់តុលាការបានទេចាខ្ញុំកើតឆ្នាំប្រមាណភ្លេចលេខឆ្នាំហើយតែដល់ឥឡូវនេះចាប់សាប់ពីហើយអាយុបាទអរគុណហើយលោកស្រីឲ្យមានអាយុ72ឆ្នាំហើយឆ្នាំនេះហើយលោកស្រីកើតនៅទីកន្លែងណាលោកស្រីចាំដែរឬទេកំណើតខ្ញុំកើតនៅឃុំជាងតងស្រុកត្រាំកក់ខេត្តកែវបាទអរគុណហើយលោកស្រីខំបឿនតើទីលំនៅសប្តាហ៍ថ្ងៃដែលលោកស្រីរស់នៅទីកន្លែងណានៅបាត់ខេត្តបាត់ដំបងចាលោកស្រីអាចប្រាប់ស្រុកបានទេនៅឃុំអីស្រុកអីបានទេស្រុកសពៅលូនចាឪពុកបង្កើតរបស់លោកស្រីគាត់ឈ្មោះអីហើយម្ដាយបង្កើតរបស់លោកស្រីគាត់ឈ្មោះអីឪពុកខ្ញុំឈ្មោះខុនម្ដាយឈ្មោះជាចាស្វាមីរបស់លោកស្រីឈ្មោះអីហើយលោកស្រីមានកូនប៉ុន្មានអ្នកចាស្វាមីខ្ញុំឈ្មោះចនមានកូន4អ្នកចាលោកស្រីខំបឿនតាមរបាយការណ៍របស់កឡាមជីសំណាងការអមៃមៃនេះថាតាមសមត្ថភាពដែលលោកស្រីអាចដឹងគឺលោកស្រីមិនមានឪពុកម្ដាយបបញ្ញាតកូនបច្ឆាញាតបងប្អូនប្រុសស្រីបងប្អូនថ្លៃប្រពន្ធប្តីត្រូវបានទទួលស្គាល់ជាដើមរងរដ្ឋប្រវេណីនៅក្នុងរឿងក្តី002នេះទេតើពិតដែរឬទេចាពិតហើយរបាយការណ៍របស់កឡាមជីថាលោកស្រីបានស្បត់ហើយមុននឹងមកផ្ដល់តក្កកម្មចំពោះមុខអង្គជំរះដែលបានរៀបចំតាមរយៈប្រព័ន្ធសោទស្សន៍ពីកន្លែងដែលលោកស្រីធ្នាក់នៅនេះពេលនេះតើជាការពិតដែរឬទេចាការពិតជាបន្តទៅនេះអង្គជំរះសូមប្រាប់អំពីសិទ្ធិនិងករណីយកិច្ចរបស់លោកស្រីក្នុងឋានៈជាសាក្សីអំពីសិទ្ធិលោកស្រីខំបឿនក្នុងឋានៈជាលោកស្រីក្នុងកិច្ចដំណើរការសមណការនៃចំពោះមុខអង្គជំរះនេះលោកស្រីអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការធ្វើអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើតក្កកម្មប្រឆាំងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអំណះអំណាងរបស់លោកស្រីនោះនាំឲ្យលោកស្រីនឹងត្រូវទទួលរងការចោទប្រកាន់អំពីករណីយកិច្ចលោកស្រីខំបឿននៅក្នុងនាមលោកស្រីជាសាក្សីត្រូវផ្ដល់តក្កកម្មក្នុងកិច្ចដំណើរការចំពោះមុខអង្គជំរះលោកស្រីត្រូវតែឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំរះសួរចំពោះលោកស្រីលើកលែងតែសំណួរដែលនាំឲ្យលោកស្រីឆ្លើយតបឬការធ្វើអត្ថាធិប្បាយណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពខ្លួនឯងដូចយើងបានប្រាប់អំពីសិទ្ធិរបស់លោកស្រីរួចមកហើយអំបញ្ញមិញនេះក្នុងនាមលោកស្រីជាសាក្សីត្រូវតែឆ្លើយការណាដែលពិតដែលលោកស្រីបានដឹងបានឮបានឃើញបានចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬចៅក្រមនៃអង្គជំនុំជម្រះសួរលោកស្រីតើលោកស្រីយល់អំពីសិទ្ធិនិងករណីយកិច្ចក្នុងនាមជាសាក្សីនៅចំពោះមុខអង្គជំរះសាលាដំបងនេះពេលនេះទេយល់ខ្លះស្ដាប់មិនបានខ្លះលោកស្រីខំបឿនតើលោកស្រីដែលធ្លាប់ផ្ដល់សក្ខីកម្មឬផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហជក្រមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកបើសិនបើមានតើធ្វើប្រមាណដងធ្វើនៅទីណាចាធ្លាប់មានចាធ្វើនៅភ្នំពេញ
ប៉ុន្មានដងដែរលោកស្រីណាត់ដងចានៅមុនពេលចូលចំពោះមុខអង្គជំរះនៅពេលនេះតើលោកស្រីខំបឿនបានពិនិត្យមើលឬក៏អាននៅឯកំណត់ហេតុដែលលោកស្រីបានផ្ដោចម្លើយកាលពីពេលមុនជាមួយនឹងអ្នកស៊ើបអង្កេតនៃការយឡៃសហជីវកម្មធ្វើអង្កេតដើម្បីរំលឹកការចងចាំដែរឬទេចាបានអានតែមិនបានសពព្រោះវាមើលមិនអស់មើលមិនឃើញបាទអរគុណលោកស្រីខំបឿនតាមសមត្ថភាពដែលលោកស្រីអាចដឹងនឹងចងចាំតើអាចបញ្ជាក់បានដែរទេថាកំណត់ហេតុដែលស្ដាប់ចម្លើយដែលលោកស្រីបានអានដើម្បីរំលឹកការចងចាំនោះគឺពិតជាត្រឹមត្រូវឬក៏សមស្របស៊ីសង្វាក់គ្នាទៅនឹងចម្លើយដែលលោកស្រីបានធ្វើសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតកាលពីពេលមុននោះដែរឬទេចាលោកស្រីខំបឿននៅពេលនេះលោកស្រីបានទទួលជំនួយមេធាវីប្រឹក្សាដោយអង្គជំរះផ្ដល់ឲ្យលោកស្រីតាមរយៈអង្គភាពកម្ពុជាសាក់សៃនិងអ្នកជំនាញតាមសំណើរបស់លោកស្រីគឺមេធាវីលោកមុំរដ្ឋាតើលោកស្រីបានមានវត្តមានលោកមុំរដ្ឋានៅចិត្តលោកស្រីទេហើយលោកស្រីបានប្រឹក្សាយោបល់ជាមួយនឹងមេធាវីប្រឹក្សាលោកស្រីរួចហើយឬនៅនាពេលនេះចាបាននៅចិត្តបាទជាបន្តទៅនេះការសួរដេញដោលចំពោះសាក់សីរូបនេះដែលអនុវត្តតាមបទបញ្ញត្តិនៃវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះរដ្ឋដំបងផ្ដល់ពិធីការជូនទៅសហប្រិញ្ញាសួរដេញដោលសាក់សីខំបឿនមុនភាគីដទៃទៀតនៅរឿងក្តីហើយសូមបញ្ជាក់ថាសហប្រិញ្ញារួមទាំងសហមិត្តវិញមករំដាមដើមម្ដងរដ្ឋប្រវេនីមានរយៈពេល1ថ្ងៃនៃថ្ងៃសកម្មការក្នុងការសួរសាក់សីរូបនេះសូមអញ្ជើញតំណាងសហប្រិញ្ញាអរគុណលោកធានសូមគោរពលោកលោកស្រីចក្រមលោកលោកស្រីទាំងអស់ដែលមានវត្តមាននៅក្នុងអង្គសវនកម្មនេះពេលនេះជម្រាបសួរលោកស្រីសាក់សីខ្ញុំបាទឈ្មោះសេងលៀងជាសហវិរិយអាជ្ញារងជាតិនៃការិយាល័យសហវិរិយអាជ្ញាថ្ងៃនេះខ្ញុំមានសំណួរទៅលើប្រធានបទចំនួន3ដើម្បីជូនទៅអ្នកស្រីឲ្យជួយបំភ្លឺដល់អង្គសវនកម្មពាក់ព័ន្ធជាមួយនឹងប្រវត្តិមុនឆ្នាំ1975នឹងតួនាទីនឹងសិទ្ធិអំណាចនៅពេលដែលលោកស្រីត្រូវបានតែងតាំងជាមេឃុំជៀងតងនិងរចនាសម្ព័ន្ធរបស់ឃុំជៀងតងនិងប្រធានបទមួយទៀតពាក់ព័ន្ធជាមួយនឹងការរៀបការដោយបង្ខំបន្ទាប់មកសហសេវកអន្តរជាតិរបស់ខ្ញុំគឺលោកវ៉ាងសងនឹងមានសំណួរមួយចំនួនពាក់ព័ន្ធជាមួយកិច្ចប្រជុំនានានិងសំណួរផ្សេងៗទៀតដើម្បីឲ្យលោកស្រីជួយបំភ្លឺផងដែរជាការចាប់ដើមឥឡូវនេះខ្ញុំសូមផ្ដើមនៅសំណួររបស់ខ្ញុំជាមួយនឹងប្រវត្តិមុនឆ្នាំ1975តើលោកស្រីអាចប្រាប់បានទេថាតើលោកស្រីរស់នៅឯណាមុនថ្ងៃទី17ខែមេសាឆ្នាំ1975ខ្ញុំចាខ្ញុំរស់នៅឃុំជៀងតងភូមិក្បាលអូអរគុណលោកស្រីតើនៅពេលណាដែលពួកខ្មែរក្រហមបានចូលមកកាន់កាប់តំបន់របស់លោកស្រីតើខ្មែរក្រហមបានចូលកាន់កាប់តាំងពីឆ្នាំ71អរគុណលោកស្រីនៅក្នុងកិច្ចសម្ភារមួយរបស់លោកស្រីគឺឯកសារ E319/12.3.2នៅត្រង់ចម្លើយលេខ139លោកស្រីបាននិយាយថាខ្ញុំសូមដកស្រង់រហូតដល់ឆ្នាំ1969ទើបខ្ញុំទៅភូមិកំណើតវិញដោយខ្ញុំបានលក់ផ្ទះនៅទីក្រុងភ្នំពេញចោលសូមលោកស្រីជួយបញ្ជាក់មើលថាតើលោកស្រីត្រឡប់ទៅរស់នៅស្រុកកំណើតរបស់លោកស្រីមុនពេលខ្មែរក្រហមចូលកាន់កាប់តំបន់លោកស្រីឬក៏យ៉ាងណាចាកាលពីឆ្នាំ1969ហ្នឹងម្ដាយខ្ញុំម្ដាយនាងខ្ញុំឈឺខ្វិនដូច្នេះខ្ញុំលក់ផ្ទះមកថែទាំម្ដាយមកនៅស្រុកកំណើតវិញ
អរគុណលោកស្រីចាតើលោកស្រីបានចូលរួមជាមួយចលនាបដិវត្តនៅឆ្នាំណាហើយពេលនោះលោកស្រីមានឋានៈអ្វីដែរខ្ញុំបានចូលរួមតាំងពីឆ្នាំ71ហើយក៏ចូលជានារីក្នុងភូមិជានារីភូមិតើនរណាគេជាអ្នកចាត់តាំងឲ្យលោកស្រីកាន់តួនាទីនេះការចំណងនោះមានឈ្មោះខំសូមលោកស្រីជួយបញ្ជាក់ម្ដងទៀតបានទេថាតើនរណាគេជាអ្នកចាត់តាំងឲ្យលោកស្រីកាន់តួនាទីនោះឈ្មោះខំតើខំជានរណាគេដែរលោកស្រីខំស្រីហើយកូនតាមកអត់លឿនពេកទេពួកគេឡើយមកប្រែអរគុណលោកស្រីអឺតើលោកស្រីអាចប្រាប់បានទេលោកស្រីមានបងប្អូនប្រមាណអ្នកដែរចាខ្ញុំមានបងប្អូន4នាក់រួមទាំងលោកស្រីផងតើប្រមាណអ្នក5នាក់ទាំងខ្ញុំអរគុណលោកស្រីតើលោកស្រីអាចលំអិតបន្តិចបានទេថាបងប្អូនលោកស្រីមានឈ្មោះអ្វីខ្លះឈ្មោះបងទី1ឈ្មោះអើយខិនខំខិនទី2ខំខុនទី3ខំបោស្រីនៅម្នាក់ទៀតឈ្មោះអ្វីដែរលោកស្រីខំខឿនប្រុសអរគុណលោកស្រីក្នុងចំណោមអ្នកទាំង4នាក់ហ្នឹងតើមានអ្នកណាគេបានកាន់តួនាទីអ្វីខ្លះនៅក្នុងរបបខ្មែរក្រហមបានមានបងស្រីម្នាក់ឈ្មោះគាត់ខំបូក្រៅពីនោះស្លាប់តាំងពីមុនហើយនឹងស្លាប់ពេលដែលរត់មានទៅដែរអរគុណតើខំបោនឹងយាយបោនឹងគឺជាមនុស្សតែម្នាក់ឬយ៉ាងណាចាតើយាយបោកាន់តួនាទីអីដែរនៅសម័យនោះខ្ញុំមិនបានដឹងដែរព្រោះអត់សូវដែលបានជួបគ្នានៅក្នុងកិច្ចសម្ភាសន៍របស់លោកស្រីជាមួយនឹងកាយអាល័យសហជីវកម្មសើបអង្កេតឯកសារ E319/12.3.2ឆ្លើយនឹងសំណួរសួរថាតើលោកស្រីស្គាល់តាមុកដោយផ្ទាល់ដែរឬទេនៅត្រង់ចម្លើយលេខ56លោកស្រីបញ្ជាក់ថាចាស់ខ្ញុំស្គាល់គាត់ដោយផ្ទាល់តើលោកស្រីស្គាល់តាមុកមុនឬក៏ក្រោយឆ្នាំ1975ហើយលោកស្រីស្គាល់តាមុកតាមរបៀបណាដែរខ្ញុំស្គាល់ក្រោយឆ្នាំ75ព្រោះអីគាត់ចុះមកតាមសហករណ៍អរគុណលោកស្រីឥឡូវខ្ញុំមានសំណួរមួយទៀតតើលោកស្រីស្គាល់មន្ទីរពេទ្យ105ដែលមានឈ្មោះថាមន្ទីរពេទ្យត្រពាំងគល់ដែរទេចាស្គាល់តើលោកស្រីមានស្គាល់ពេទ្យម្នាក់ដែលឈ្មោះថារៀលសនដែលបម្រើការនៅមន្ទីរពេទ្យនោះដែរទេខ្ញុំអត់ស្គាល់ខ្ញុំអត់សូវបានតាក់ទងភ្លេចបាត់ហើយតើលោកស្រីមានធ្លាប់ស្គាល់លោកខៀវសំផនដែរទេចាអត់ទេអត់តែស្គាល់
ta lục xây miền thọp lư tha lục kêu sầm phòn mọc căn đầm bòn đầm lục xây môn pê rư cai pê đại lục xây châu rùm chỉ mũi cho nà bạn vợ đại tế ọt đằng cái mặt đại ban chùa phòng mạnh mẽ trong ban su pi chmu brahmane đại phơi chỉ pet nơi mình ti pet nổi pram quạt chmu thả real son nơi khăn ông cây sầm phe rồi bắc quạt nơi khăn ông ai cả xa y bay đọc bẩm bốn chọn mũi chọn phay mũi chloi tên nâng sầm núa su thả tá gì bươn chia nia ra xa ở đà na toàn chậm lại nổi pet sầm pel quạt chloi thả nia ra xa ai kêu sầm phòn hai tập prum slap có chi ni ra ai khi sầm phòn này ta được xây vô chẳng nào đấy chấm po chấm lại và quạt này phòn nhà bạn đại ban từng school phòn nhà bạn từng school phòn khi sầm phòn ai lấy nhom trong tập lớp một lớp thiên bạn mùi tiết cứ bẹ pon chỉ muối nâng ẩm lòng pê đại lục xây bằng pen tu này tí chỉ mía không chiên tông với mật ong ta lục xây ách ba bàn tế than được pen nát đại lục xây tây ban kề tay tăng chỉ mía không chiên tông nhầm chạm mình ban chnam thế lịch còn ta nâng ẩm lòng chặt sập buồn chặt sập ấy nâng nâng ẩm lòng nâng ta lục xoay ai mình chạy bán tí chất sập bí rồi chất sập buồn nhầm thôi chuyện ở đi là khô đo chất sập bí chất sập bay chất sập buồn cái nó lòng chất sập buồn đạch nhầm bàn thơ nông không chuyện tông nâng vì muốn thơ khang nè đi à con lục xoay nơi khăn ông cách sầm phía mũi tiết bỏ lục xoay chỉ mũi nâng kè lại sạch con sự ổng kết cứ ai cả xa y bay đọc bẩm bốn xa đọc bí chọc bay chọc bì chá lao y tên nâng sầm nua xua thả lục xoay miên lục xoay chia sầm mái chất cả nạ bạc của mình đi bình sật ta tâm tư đại ở tỷ nâng con chùm lao y lê cao sập bí lục xoay ban ở giấy thá lục xoay mình men chia sầm mái chất bình sật ở tỷ ta lục xây ai bình dốt bán thế vì khó khăn rằng mấy đầu viên sửa chất bình sất nâng sửa chất bình sất chà sửa chất bình sất cái thả chôl tạ cái chân bình sất hay mình bình sất cái hà thả chôl dư vật chuẩn nâng ca để nhầm chạm bàn xã bình nhà rồng khí yết rùm tiền xã xây khẩm bươn phóng nợ phê xuống nâng chlai xôm tục cùng liệt bê bê lia xôm xa rôp xôm rạp cả bọ prae phía xá ôi bàn trầm trứ ôi bàn chức bát lô bà sân bà xua chlai đập hiệp ní nẹ bọ prae mân ọt chức cà đây tì bọ prae mân toàn tì mình phải chọn mình phải à con lộ thiến ឥឡូវខ្ញុំសូមដកស្រង់យកឯកសារមួយទៀតដែលជាចម្លើយរបស់លោកសាក់សីរៀលសនតដែលគឺឯកសារបី 19.1.21 ឆ្លើយទៅនឹងសំណួរសួរថាតើយាយបឿនជាអ្នកជឿទៅលើគមនីសដោយគ្មានលក្ខខណ្ឌឬយ៉ាងណាត្រង់ចម្លើយ197លោករៀលសនបានឆ្លើយថាគាត់គឺជាបេក្ខជនយូរមកហើយហើយឆ្លប់ទៅនឹងសំណួរមួយទៀតថាតាមលោកដឹងតើយាយបឿនជាសមាជិកពេញសិទ្ធិឬក៏ជាសមាជិកត្រៀមនៅត្រង់ចម្លើយ198ឆ្លើយថាជាសមាជិកពេញសិទ្ធិហើយឆ្លើយតបទៅនឹងសំណួរមួយទៀតមានន័យថាយាយបឿនជាមនុស្សមានឥទ្ធិពលខ្លាំងណាស់នៅសម័យនោះតើត្រឹមត្រូវដែរឬទេត្រង់ចម្លើយ199ឆ្លើយថាមានបាទមានឥទ្ធិពលខ្លាំងណាស់តើលោកស្រីយល់យ៉ាងណាដែរចំពោះចម្លើយរបស់សាក់សីឈ្មោះរៀលសនចាខ្ញុំសូមឆ្លើយការដែលមានឥទ្ធិពលឬ
còn mình miên khi nhom ở sài mẹ càng cao cái mới khi mình đăng tham miên ở tiệp bồi giang mạch thế à con lục sấy ta lục sấy tại ban cái tay tăng ao tự phu ca nữ một tí sọc nơi chân nằm đấy nhom ban cho tộc nông mình tì sọc nâu chân nằm còn vừa nói pan pan còn vừa nói ngán muốn đó còn khởi như chặt bầm bay nó khai đập chặt bầm bay à con lục sấy ta bên nó lục sấy ban khai chia sầm áp chất tạ bình sắt hai đường nữ ăn miên bán đã thập bình sắt mình bình tức ở chặt tăng ở từ phơi tại mặt đòn ai lớp bài một ai chấm lại rồi bỏ lục sấy cứ tăng ai cả xa nơi ai cả xa ý bay đập bằng bốn sáu đập pi chọi bay chọi pi vinh nơi tăng chấm lại lấy cái sập bay lục sấy ban thì tha khiêm sông đỏ sòng ប្រសិនបើអ្នកណាជាសមាជិកពេញសិទ្ធិគឺគេឲ្យទៅធ្វើការនៅថ្នាក់ស្រុកឬខាងលើទៀតចំពោះចម្លើយនេះលោកស្រីយល់យ៉ាងណាដែរចាចម្លើយហ្នឹងគឺការប៉ិតគឺអញ្ចឹងអំបញ្ញមិញលោកស្រីបានបញ្ជាក់ថាលោកស្រីត្រូវបានគេតែងតាំងឲ្យបម្រើការនៅមន្ទីរសុខត្រាំកក់អញ្ចឹងមានន័យថាលោកស្រីត្រូវបានគេតែងតាំងជាសមាជិកបកពេញសិទ្ធិហើយឬក៏យ៉ាងណាគេចាត់តាំងឲ្យទៅធ្វើអត់មានថាពេញសិទ្ធិមិនពេញផងនេះជាការពិតសំលោកស្រីរៀបរាប់បន្តិចអំពីរចនាសម្ព័ន្ធរបស់ឃុំជាងតងក្រោយពេលដែលលោកស្រីបម្រើការនៅទីនោះសាខ្ញុំបាត់យល់សម្ដងទៀតរៀបរាប់ចង់និយាយថាម៉េចសំណួរខ្ញុំចង់ឲ្យលោកស្រីរាប់បន្តិចមើលអំពីរចនាសម្ព័ន្ធគ្រប់គ្រងរបស់ឃុំលោកស្រីក្រោយពេលដែលលោកស្រីទៅធ្វើការនៅឃុំនោះតើរចនាសម្ព័ន្ធគ្រប់គ្រងហ្នឹងមានលក្ខណៈដូចម្តេចដែរការគ្រប់គ្រងខ្ញុំចាំមិនច្បាស់ដែរប៉ុន្តែគ្រាន់ដឹងថាការរៀបចំជាក្រុមជាពួកហើយការរៀបចំតាមសហខនឹងចាំបានរចនាសម្ព័ន្ធមានតកងកុមារផ្សេងយុវជនផ្សេងនារីផ្សេងនិងស្ត្រីផ្សេងប៉ុណ្ណោះឯងតើលោកស្រីអាចបញ្ជាក់បានទេថាតើអ្នកណាគេជាអនុប្រធានរបស់លោកស្រីហើយអ្នកណាគេជាអ្នកកាន់ខាងយោធាឬក៏កងឆ្លបហើយអ្នកណាគេជាអ្នកកាន់ខាងការងារផ្សេងផ្សេងទៀតចាខាងក្រុមខ្ញុំគឺមានឈ្មោះខឹមខឹមក៏កាន់ខាងយោធាហើយមួយទៀតគឺឈ្មោះពូចាមួយទៀតឈ្មោះតត3នាក់តើនៅមានអ្នកណាគេកាន់ខាងឆ្លបទៀតដែរទេលោកស្រីឆ្លបឈ្មោះខឹមក៏ទទួលខាងឆ្លបផងខាងក្នុងឃុំណាអ
ថានៅពេលដែលលោកស្រីកាន់តួនាទីជាមេឃុំតើលោកស្រីធ្វើអ្វីខ្លះលោកស្រីអាចបញ្ជាក់បានដែរខ្ញុំធ្វើដឹកនាំធ្វើស្រែធ្វើចម្ការធ្វើជីធ្វើស្រែប្រាំង Ta khang vô thia nâng con chlop miên phía được cách ở bấy khá nâng không không bỏ lục sợi khang vô thia con chlop nâng tầm môi cứ miên tuôn này tì khang diêm cam ca pia phung khung chà à con lục sợi Nếu không cách xâm phía mùi tiết ở bao lúc sợi, chỉ mùi nâng kè lại xã cho con xếp ổng kết. Cứ ai kết xa lệch y bay đập bằng bốn, xa đập phí, chọch bay chọch phí, trăng chậm lại mùi rõ em phay bằng bốn. Lúc sợi bán là dây thá, khâm tự tùa bằng tốt kháng, dù thịa, nâng chlợp. Hai tăng chậm lại mùi rõ chất xếp ổng mùi lúc sợi bán là dây thá, chón chi bà thiên chlợp tại cục rộng tuần. Chà chà. Hai có thật nơi kram khâm. Ta lúc sợi chọn là dây thá, không nâng chìa mê là bao chôn được chẳng ná mê chả mê chôn nâng đôi chìa mê chô lô phát toàn nhằm chất lịch nhằm hợp chàm ta lúc rây không bướn nâng bê lúc rây chô lôi tốp lúc rây bằng ong tích kịch chà na lư nâng khlâm xa nâng dùm nô phóng hay bằng ong tích nâng bê chô lôi tốp nâng nâng dùm nô nâng bê tục lật đập hiếp ដល់អង្គភាពបកប្រែភាសាហ្នឹងអាចបកប្រែភាសាបានល្អបានពេញលិញសូមអរគុណលោកស្រីខំបឿនអរគុណលោកវិធានតើនៅក្នុងសម័យនោះអ្នកណាគេជាអ្នកទទួលបន្ទុកឬកងឆ្លប់នៅក្នុងឃុំរបស់លោកស្រីមានខំហើយនឹងចន អរគុណលោកស្រីនៅក្នុងកិច្ចសម្ភារបស់លោកស្រីជាមួយនឹងកែឡាយសកម្មសិទ្ធិអង្គហេតុមួយទៀតគឺឯកសារ ទៅលោកស្រីតើតាមទៅដែរទេត້ອງចម្លើយ180សពលោកស្រីឆ្លើយថាចាខ្ញុំទៅរៀបការទៅថ្នាក់លើតើលោកស្រីអាចបញ្ជាក់បានទេថាជាធម្មតារបៀបរៀបការទៅធ្វើតាមរបៀបនេះឬយ៉ាងណាចាធ្វើការរៀបការគឺតាមរបៀបនេះឯង តើលោកស្រីអាចប្រាប់បានទេថាតើចនក្នុងខំហ្នឹងគាត់បានទទួលការរៀបការពីភូមិហ្នឹងតាមរបៀបណាដែរគាត់ទៅរៀបតាមទទួលពីភូមិខ្ញុំទៅមកសំណួរទៀតសូមលោកស្រីប្រាប់អង្គសាវនាការមើលថាតើរបាយការណ៍ របៀបណាដែលចននឹងខំបានរៀបការប្រាប់លោកស្រីចាការដែលចននឹងខំបានរៀបការមកគាត់សរសេរជាលិខិតអក្សរមកជូនដល់ខ្ញុំខ្ញុំក៏ទៅជូនតទៅលើទៀតតើរបាយការណ៍ដែល ចននឹងខំរីការនោះជាប្រភេទរបាយការណ៍បែបសន្តិសុខឬក៏របាយការណ៍ដែរលោកស្រីអាចបញ្ជាក់បានទេចាអាចសន្តិសុខខ្លះអាចជាពួកជំនន់នោះកងឆ្លប់ក៏បង្កើនផលដែរដើម្បីចិញ្ចឹមជីវិតខាងសេដ្ឋកិច្ចផងខាងយោធាផង
អរគុណលោកស្រីនៅពេលដែលមានសេចក្តីរាយការណ៍មកលោកស្រីពាក់ព័ន្ធជាមួយនឹងបញ្ហាសន្តិសុខតើលោកស្រីដែលរៀបចំកិច្ចប្រជុំពិភាក្សាអំពីសេចក្តីរាយការណ៍ទាំងនោះជាមួយនឹងថ្នាក់ភូមិនោះដែរទេចាមានបើសិនបើដូច្នោះតើកិច្ចប្រជុំនោះគេពិភាក្សាពីអ្វីខ្លះហើយលោកស្រីបានណែនាំអ្វីខ្លះដល់ភូមិវិញតាមជាក់ស្ដែងវារាយការណ៍ពីសភាពការសេដ្ឋកិច្ចក៏បានណែនាំពីការដាំដុះបង្កើនផលដើម្បីដោះស្រាយជីវភាពតែបរិយាកាសខាងផ្នែកផ្សេងផ្សេងទៀតក៏ដោះស្រាយតាមនេះដែរតាមជាក់ស្ដែងចុះចំពោះបញ្ហាសន្តិសុខវិញតើលោកស្រីដោះស្រាយតាមរបៀបណាដែរជាធម្មតាសន្តិសុខបើរាយពីភូមិមានរាយការមកពីភូមិមកពីឆ្លប់គឺខ្ញុំរៀនមកដល់ខ្ញុំបញ្ជូនទៅលើបញ្ជូនទៅថ្នាក់លើអរគុណលោកស្រីលោកស្រីបានបញ្ជាក់ថាលោកស្រីបញ្ជូនទៅថ្នាក់លើតើលោកស្រីបញ្ជូនទៅថ្នាក់ណាដែរទៅថ្នាក់ស្រុកចា បន្ទាប់មកតើថ្នាក់ស្រុកទៅធ្វើយ៉ាងម៉េចជាមួយនឹងបាយការនោះតើលោកស្រីដឹងដែរឬទេខ្ញុំមិនសូវបានដឹងដែរអរគុណលោកស្រីក្រៅពីកិច្ចប្រជុំតើមានរបៀបអ្វីខ្លះដែលលោកស្រីប្រើក្នុងការទំនាក់ទំនងជាមួយថ្នាក់លើរបស់លោកស្រីក្រៅពីប្រជុំជាមួយថ្នាក់លើមានអីមានតាសំណូមពរសុំការគត់ផ្គងជីវភាពសំខាន់ជាងគេដល់ប្រជាជនខ្ញុំចង់សម្ដៅទៅលើការតាក់ទងគ្នាដូចជាតាមលិខិតឬតាមទូរស័ព្ទនានាតើលោកស្រីមានដែរប្រើដែរទេចំពោះបញ្ហាទាំងអស់នេះអត់ទេមុនមកចាប់ឆ្លងអរគុណលោកស្រីឥឡូវខ្ញុំទៅមុខបន្តិចទៀតទៅកាន់ប្រធានបទចុងក្រោយរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងអាពាហ៍ពិពាហ៍ដោយបង្ខំនៅក្នុងកិច្ចសម្ភាសរបស់លោកស្រីជាមួយនឹងកាលិស័កសកម្មស៊ើបអង្កេតគឺឯកសារ E319/12.2.2ត្រង់ចម្លើយ112លោកស្រីបាននិយាយថាខ្ញុំសូមដកស្រង់បកជាអ្នកសម្រេចប៉ុន្តែគេរៀបចំឲ្យប្រជាជនថ្មីរៀបការជាមួយប្រជាជនថ្មីចំណែកប្រជាជនចាស់រៀបការជាមួយប្រជាជនចាស់សំណួរសួរថាហេតុអ្វីបានជាការរៀបការទៅរៀបចំឡើងដោយបាក់ទៅវិញនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យថាការរៀបចំតស្នើទៅខាងលើខាងលើសម្រាប់អានខាងក្រោមហ៊ានរៀបចំអរគុណលោកស្រីតាមដែលលោកស្រីដឹងតើគោលនយោបាយក្នុងការរៀបការនេះចេញមកពីណាដែរចេញមកពីថ្នាក់លើចាថ្នាក់លើដែលលោកស្រីសំដៅនឹងគឺថ្នាក់មជ្ឈិមឬក៏ថ្នាក់តំបន់ឬក៏ថ្នាក់ភូមិភាគអតេធនៈខ្ញុំទទួលត្រឹមធនៈស្រុកទេចាខ្ញុំដាំដឹងត្រឹមស្រុកទេខ្ញុំចឹងលោកស្រីចង់និយាយថាស្រុកជាអ្នកណែនាំលោកស្រីឬយ៉ាងណាចាតើគោលនយោបាយនេះលោកស្រីផ្សព្វផ្សាយទៅថ្នាក់កោមតារបៀបណាគោលនយោបាយស្ដីអំពីការរៀបការនេះលោកស្រីផ្សព្វផ្សាយទៅថ្នាក់ក្រោមតារបៀបណាតាមរបៀបថ្នាក់ភូមិប្រធានភូមិ
មដែលលោកស្រីដឹងតើមូលហេតុអ្វីបានជាប្រជាជនថ្មីមិនត្រូវបានគេអនុញ្ញាតឲ្យរៀបការជាមួយប្រជាជនចាស់តាមដែលខ្ញុំដឹងច្បាស់មិនច្បាស់តែខ្ញុំដឹងថាប្រជាជនថ្មីទៅឲ្យរៀបចំជាមួយប្រជាជនថ្មីហើយនៅចាស់ជាមួយចាស់ថាប្រជាជនថ្មីនិងប្រជាជនចាស់ជំនាន់នោះវាដូចថាវាអត់តាន់ស្គាល់គ្នាអត់ស៊ីសង្វាក់គ្នាដូចអាលោកដឹងស្រាប់អរគុណលោកស្រីនៅក្នុងចម្លើយរបស់លោកស្រីគឺនៅក្នុងឯកសារ E319/12.3.2 ត្រង់ចម្លើយលេខ120លោកស្រីបានឆ្លើយថាខ្ញុំយល់ថាប្រជាជនថ្មីមិនល្អជាខ្មាំងមិនសូវមានតម្លៃដោយប្រជាជនចាស់ដូច្នេះគេពុំអនុញ្ញាតឲ្យរៀបការជាមួយប្រជាជនចាស់នោះទេតើលោកស្រីយល់យ៉ាងណាចំពោះអ្វីដែលលោកស្រីបានលើកឡើងនៅក្នុងកិច្ចសម្ភាសជាមួយកែឡៃសហជីពសិកអង្កេតនេះចាខ្ញុំនិយាយយោងតាមការអប់រំពីលើចាលោកស្រីបានមានប្រសាសន៍ថាលោកនិយាយស្រីនិយាយតាមការអប់រំពីថ្នាក់លើតើថ្នាក់ណាដែរជាអ្នកអប់រំថ្នាក់ស្រុកតើគេអប់រំថាយ៉ាងម៉េចលោកស្រីអាចលំអិតបន្តិចបានដែរទេចាបានអប់រំថាប្រជាជនថ្មីត្រូវរៀបចំជាមួយប្រជាជនថ្មីប្រជាជនចាស់ក៏អញ្ចឹងដើម្បីកុំឲ្យម្យ៉ាងតោះគ្នាម្យ៉ាងទៀតក៏មិនតន់ស្គាល់ស៊ីសង្វាក់គ្នាព្រោះប្រជាជនថ្មីវាទៅមកថ្មីហើយប្រជាជនចាស់វានៅចាស់នឹងចាខ្ញុំចង់សំដៅទៅលើចម្លើយរបស់លោកស្រីត្រង់ចម្លើយលេខ120បាញ់មិញដែលខ្ញុំបានអានគឺខ្ញុំយល់ថាប្រជាជនថ្មីមិនល្អជាខ្មាំងមិនសូវមានតម្លៃដូចជាជនចាស់ដូច្នេះគេពុំអនុញ្ញាតឲ្យរៀបការជាមួយប្រជាជនចាស់នោះទេខ្ញុំចង់ឲ្យលោកស្រីជួយប្រាប់មើលថាតើថ្នាក់លើនឹងគេណែនាំថាយ៉ាងម៉េចអំពីបញ្ហានេះចាថ្នាក់លើថាមិនឲ្យរៀបចំប្រជាជនថ្មីនិងប្រជាជនចាស់រៀបការជាមួយគ្នាព្រោះប្រជាជនថ្មីទៅមកថ្មីហើយការរៀបចំទៅរស់នៅក៏ទើបតែនឹងរៀបចំរស់នៅហើយមិនស្គាល់គ្នាមិនទុកចិត្តគ្នាជារួមគឺអត់ទុកចិត្តគ្នានេះសូមជម្រាបថាប៉ិតអរគុណលោកស្រីខ្ញុំសូមទៅកាន់សំណួរមួយទៀតពីពពេលវេលាកាន់តែខើចហើយលោកសូមលោកស្រីមេត្តាជួយរៀបរាប់ប្រាប់អង្គសាវនាកម្មបន្តិចមើលថាតើការរៀបការនេះត្រូវបានផ្ដួចផ្ដើមយ៉ាងដូចម្ដេចនៅក្នុងរបបខ្មែរក្រហមការរៀបការខ្ញុំមិនសូវយល់ដែរព្រោះតាមទទួលការណែនាំពីលើមកថាឲ្យរៀបការប្រមាណរៀបប៉ុណ្ណឹងជាមួយចាស់ជាមួយថ្មីដូចខ្ញុំបានជម្រាបមកខ្ញុំមិនយល់ដែរជាធម្មតាតើថ្នាក់លើណែនាំឲ្យរៀបការម្ដងប្រមាណគូដែរខ្ញុំនិយាយបានត្រឹមក្នុងក្របខ័ណ្ឌដែលខ្ញុំរស់នៅមកគូក៏បានច្រើនគូក៏បានតែខ្ញុំមិនដែលបានរៀបច្រើនទេបានយ៉ាងច្រើន3-4គូប៉ុណ្ណោះនៅក្នុងឯកសារមួយនៃកិច្ចសម្ភាសន៍ដដែលហ្នឹងគឺឯកសារ E319/12.3.2 ត្រង់ចម្លើយលេខ116លោកស្រីបានឆ្លើយថាថ្នាក់ឃុំជាអ្នកសរសេរឈ្មោះបរិសុទ្ធិអត្តរៀបការហើយបញ្ជូនទៅថ្នាក់តំបន់ជាអ្នកសម្រេចថាតើត្រូវរៀបការប៉ុន្មានគូម្ដងខ្ញុំថ្នាក់ក្រោមពុំហ៊ានសម្រេចចិត្តចំពោះបញ្ហានេះទេតើចំពោះបញ្ហានេះលោកស្រីយល់យ៉ាងណាដែរខ្ញុំដូចខ្ញុំបានជម្រាបចឹងតែរៀបការស្នើទៅខាងលើយល់ព្រមក៏រៀបបើអត់យល់ព្រមអត់
អរគុណលោកស្រីតើនរណាគេជាអ្នកទទួលខុសត្រូវក្នុងការរៀបចំពិធីរៀបការនៅក្នុងឃុំរបស់លោកស្រីពេលរៀបចំគឺមានភូមិឃុំរួមទាំងខ្លួនខ្ញុំផងចាតើក្នុងមួយឆ្នាំមួយឆ្នាំគេរៀបចំពិធីការញឹកញាប់ដែរឬទេអត់សូវទេការតិចតួចទេតើលោកសីជាអ្នករៀបចំបញ្ជីឈ្មោះក្នុងភូកងគូស្គាល់រៀបការឬយ៉ាងណាសូមបញ្ជាក់ចាខ្ញុំបានរៀបចំមែនខ្ញុំសរសេរដោយឃើញថាស្ត្រីយុវនារីយុវជននឹងវាចាស់ចាស់ទៅខ្លាចវាមានសិលធម៌មិនល្អរួមនៅជាមួយគ្នាក៏សរសេរជូនទៅខាងលើទៅខាងលើសម្រាប់ក៏រៀបចំបើអត់ក៏រំសាយទៅចាតើវិធីរៀបការប្រព្រឹត្តទៅយ៉ាងដូចម្តេចដែរលោកស្រីអាចរៀបរាប់បានទេចាការរៀបការមានអីក្រៅជួបជុំគ្នាហើយមានធ្វើហើយទឹកទិញទួចហូបចុកហើយក៏សម័យខ្លួនសងខាងឡើងចាប់អារម្មណ៍ថាឆ្លាញ់គ្នាយកគ្នាទៅអនាគតទាំងទៅហើយក៏ប្រធានរៀបចំក៏ជួយណែនាំជូនពរចប់អរគុណលោកស្រីតើហេតុអ្វីបានជាគេតម្រូវឲ្យមានការឡើងបដិញ្ញាចិត្តពីគូស្រករក្នុងវិធីរៀបការហ្នឹងខ្ញុំមិនយល់ដែរហ្នឹងជាទម្លាប់ទាំងអស់ធ្វើអញ្ចឹងបដិញ្ញាចិត្តទាំងមានអញ្ចឹងមែនតើអ្នកណាគេជាអ្នកណែនាំឲ្យលោកស្រីតម្រូវឲ្យគូសកលឡើងបដិញ្ញាចិត្តខាងលើតតមកខ្ញុំទទួលបានត្រឹមខាងស្រុកលើទៀតអត់ដឹងតើលោកស្រីអាចប្រាប់បានទេថាអំពីប្របីនេះទំនៀមទម្លាប់ដែរគេអនុញ្ញាតដែរឬទេក្នុងពិធីរៀបការហ្នឹងទំនៀមទម្លាប់ការវាមិនទំនៀមទម្លាប់ដូចយើងពីដើមឯងការដូចខ្ញុំជម្រាបហើយការរៀបចំឲ្យឡើងបដិញ្ញាចិត្តយកគ្នាជាប្តីជាប្រពន្ធតអនាគតតែប៉ុណ្ណឹងមិនមានការរៀបចំដូចយើងតាមប្រពៃណីខ្មែរទេឥឡូវខ្ញុំទៅមុខមកសនួរទៀតមុននឹងខ្ញុំឈានដល់មកសនួរចុងក្រោយរបស់ខ្ញុំនៅក្នុងកិច្ចសម្ភាសរបស់លោកស្រីជាមួយនឹងសហជីវកម្មសិស្សអង្កេតគឺឯកសារ 319/12.3.2 នៅត្រង់ចំឡោយទី112នៃឃ្លាដដែលឃ្លាបន្ទាប់មកលោកស្រីបាននិយាយថាយើងអាចនិយាយថាបង្ខំឲ្យរៀបការបានព្រោះបាក់ជាអ្នកសម្រេចនៅក្នុងការរៀបការនេះតើលោកស្រីចង់បញ្ជាក់ថាការរៀបការនេះជាការរៀបការដោយបង្ខំឬយ៉ាងណាតាមអ្វីដែលលោកស្រីលើកឡើងតាមជាទស្សនៈខ្ញុំខ្ញុំថាມັນត្រូវបង្ខំឯងបន្តថាបើថាត្រូវរូវគ្នាត្រូវតែបង្ខំឲ្យរៀបចំខ្ញុំចង់សំដៅទៅលើចម្លើយនៅក្នុងឯកសារ E319/12.3.2ត្រង់ចម្លើយ112ដែលខ្ញុំអានអំបញ្ញមិញលោកស្រីបាននិយាយថាយើងអាចនិយាយថាបង្ខំឲ្យរៀបការបានប្រប៉ាក់ជាអ្នកសម្រេចនៅក្នុងការរៀបការនេះតើលោកស្រីចង់បញ្ជាក់ថាអាពាហ៍ពិពាហ៍នោះគឺជាការបង្ខំឬយ៉ាងណាអាចបញ្ជាក់ម្ដងទៀតចាអរគុណលោកស្រីឥឡូវខ្ញុំឈ្មោះទៅកាន់សំណួរចុងក្រោយរបស់ខ្ញុំដោយសារថាពេលវេលាវាមានតិចនៅក្នុងកិច្ចសម្ភាររបស់លោកស្រីជាមួយនឹងកាយឡាយសហគមន៍សិស្សអង្កេតគឺឯកសារ E319/12.3.2ត្រង់ចម្លើយ118លោកស្រីបាននិយាយថាហើយខ្ញុំសូមដកស្រង់មិនចាំបាច់ឆ្លប់ទៅរៀប
tới giờ cả nội tì nơi không phun tôi tại mối nền ná mình đăng tha nền ná sờ lạnh khnì rồi mình sờ lạnh khnì sầm núi trong suốt tha ta nâng miên ở vây cả lang rồi sân bài cu rồi co thay mình sờ lạnh khnì ta lục sợi ách bà bàn đại tế chà bà mình sờ lạnh khnì cứ do cái này mình bàn men chỉ cà bịch ta anh nhà tao ấy cu sờ co thay giải tự điệp ca chỉ mối khnì nâng lên lẽ chỉ mối khnì đại tế ọt miên sầm ra chơi ta ai miên lên là chà lúc xây ai lược ti ho chạy sậy bàn tết tha ta kỳ lên nè nà cái lên kia nắng cái nhầm chạm mình bàn này lục nhầm phật cho hơi con lục thiên nhầm chạm mình chọc sầm núi nhầm toàn lấy đời xa tha xạ cà rì nhầm quạt miên sầm núi trá này ខ្ញុំសូមជូនវេទិកានេះទៅសហការីរបស់ខ្ញុំអរគុណបាទអរគុណសូមអញ្ជើញសាភនិញ្ញរងអន្តរជាតិMerci et bonjour Monsieur le Président, bonjour Madame et Messieurs les juges. Bonjour à vous Madame Kumbun, mon nom est Vincent De Wilde, je suis donc procureurcôté international. Je voudrais vous rappeler tout d'abord que nous ne sommes pas là pour vous accuser, ni pour vous poursuivre. Et je voulais vous féliciter d'entrée pour avoir répondu très franchement aux enquêteurs des juges d'instruction lors de votre entretien avec eux. Et je vous encourage à continuer dans cette voie. Je voudrais juste préciser que nous sommes là pour entendre votre témoignage et que c'est important pour la manifestation de la vérité. Si vous ne vous souvenez pas de quelque chose, s'il vous plaît, n'inventez pas de réponse, ne spéculez pas. Dites seulement ce que vous ne savez pas. Si vous ne comprenez pas une question, demandez-moi de la répéter. Merci. Je vais commencer avec votre lieu de naissance. Vous avez dit que vous étiez né au village de Gbalo, dans la commune de Chingtong. District de Tram Kak. Y avait-il d'autres cadres Khmer Rouge assez importants, des hommes ou des femmes, qui étaient originaires du même village que vous? Bal-O. À part votre sœur et vous, et je crois que vous avez dit concernant votre sœur Yebo, à la réponse 32 de votre procès-verbal d'audition, E319-12.3.2, qu'elle avait occupé un poste au sein du district, du comité du district de Kerivong. Je voulais vous le rappeler, vous n'avez pas mentionné tout à l'heure. Mais à part vous et votre sœur, est-ce que, par exemple, vous connaissiez une personne qui s'appelait Ye Yut, qui était originaire de Kbal-O également? Ye Yut, vous êtes comme un peu de Kbal-O. Je suis là. Et quelle a été sa fonction sous le régime des Khmer Rouges? Chúng ta có miền một nghề vậy đấy, nơi không là bộ Khmer Cơ Hôm. Có tranh bát dù nhà mặt bán đăng tì. Có tranh bí sọc với phùm tạo bán dù đăng tì chắc ngài. Est-ce que Ta An, le directeur de Krang Tachan, dont vous avez parlé dans votre procès-verbal d'audition, venait également de Kbal-O ou d'un village juste à côté. Est-ce
Il y a un témoin qui a dit devant cette chambre, plutôt devant les juges d'instruction, que Ta An et vous-même étiez cousins. Est-ce correct? Pour les besoins de la transcription, c'est le témoin Van Son, le messager de Krang Tachan, qui a dit ça à la réponse 86 du procès-verbal E319.1.33. Est-ce que Ye Chem ou Im Chem venait également du village de Kbal O? Quelle fonction a-t-elle occupée dans la région de Tramkak? Oui, pardon. Quelle fonction a occupé Im Chem dans la région, dans votre région, c'est-à-dire dans le secteur 13? Est-ce qu'elle a occupé par la suite des fonctions dans la zone centrale du Kampuchea démocratique, la Kampong Cham? Est-ce qu'elle était un membre éloigné de votre famille? Est-ce que votre mari Ta Chorn, le chef de la commune de Popel, dans le district de Tramkak, venait-il lui aussi de Kbal O? Comment expliquez-vous qu'il y avait d'aussi nombreux cadres assez importants qui venaient tous du même village de Kbal O? Comment ça se fait-il? Est-ce que Ta Prum, un témoin a dit que c'était votre oncle venant de Kbal O, a joué un rôle dans votre enrôlement dans le parti? Juste avant la pause, si j'ai encore quelques minutes, je voudrais en venir à la structure du district de Tramkak. Est-ce que vous pourriez nous dire, une fois que vous êtes devenu chef de commune de Chingtong et vous avez dit à la réponse 22 de votre procès-verbal d'audition que c'était vers la fin 1973, est-ce que vous pourriez nous dire qui a été successivement secrétaire du district de Tramkak entre 73 et 79?
ខ្ញុំចាំមិនបានចាំមិនបានអស់ទេចាំបានខ្លះខ្លះតែក៏មិនសូវច្បាស់ដែរបើខុសត្រូវយ៉ាងម៉េចក៏សុំអធិស្ឋានពីមុនពីយូរហើយមកខ្ញុំភ្លេចបាត់ហើយចាំតាLorsque vous... Oui, nous savons que c'était il y a longtemps. Devant les juges d'instruction, vous aviez mentionné un certain nombre de noms aux réponses 27 et 28, ainsi que 284. Alors, vous avez mentionné tout à l'heure le nom de Kom, la fille de Tamok. Vous aviez, devant les juges d'instruction, à la réponse 27, parlé du comité du district de Tramkak qui comprenait Tamkit. Tachai et Tachim. Vous avez dit que, à la réponse 28, que Yikom et Tachim étaient les premiers membres du comité de district de Tramkok depuis 1973. Qu'après, il y a eu Takit et Tachai. Puis vous avez mentionné également le rôle de Taneu, N-H-E-V, qui était en charge du côté militaire. Et enfin, vous avez dit que le dernier secrétaire de district de Tramkak était Tasan, et que c'était avec lui que vous aviez travaillé à partir d'octobre 1978. Est-ce que vous vous souvenez de toutes ces réponses que vous avez données aux enquêteurs des juges d'instruction? ចាខ្ញុំចាំបានមានដូចអស់លោកបានលើកឡើងតែខំនិយាយខំតែគិតអាបៀចាយអាចំនឹងក្រោយគេតសានចាខ្ញុំភ្លេចVous avez dit donc que Tassan était le dernier chef de district de Tramkak avant l'arrivée des troupes vietnamiennes. D'autres témoins l'ont dit également. Tassan a été interrogé par cette chambre à l'audience du 9 mars 2015. C'est le procès, la transcription E1-273.1. Il a dit vers 15h19 que les témoins, dont vous-même, vous étiez trompé en disant qu'il était secrétaire de district et qu'en réalité, il n'était qu'un assistant au district désigné par Tamok pour certaines activités. Il a dit que c'était Taran qui était à la fois au secteur 13 et qui dirigeait le district de Tramkak. Cependant, Tassan a dit qu'il n'y avait plus que lui-même et vous au comité du district en 1978. Est-ce que vous êtes d'accord avec Tassan, son vrai nom Ning Uch, quand il dit qu'il n'était pas chef de district, ou bien confirmez-vous au contraire qu'il n'y avait personne plus haut que lui dans le district de Tramkak en 1978. Quand vous avez dit oui que c'était exact, est-ce qu'il est exact de dire que Tassan était le dernier chef de district de Tramkak? Et quelle était la fonction exacte de ce Ron dont vous avez mentionné le nom? Ron,
Bien, à côté du comité du district proprement dit, est-ce qu'il y avait aussi un bureau du district qui avait des responsabilités en matière économique et en matière de sécurité? ដល់ពេលសម្រាប់ហើយហើយបែបកាសសម្រាប់ចាប់ពេលនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការលោកស្រីខំបឿនឥឡូវនេះដល់ពេលសម្រាប់ហើយហើយសូមលោកស្រីសម្រាប់ហើយសម្រាប់ពេលនេះរហូតដល់ម៉ោង10កន្លះសូមលោកស្រីមកកាន់កន្លែងប្រដៅថ្ងៃកម្មបន្តទៀតអញ្ជើញសម្រាប់ចុះសូមអញ្ជើញក្រោកឈរ